បាទយើងរួមពិបាកខ្លាំងបងបងទៅពឹងតែក្មេងហើយពឹងតែបងប្អូនដល់ពេលយើងពឹងខ្លួនឯងចឹងអត់សូវបានចឹងទោះបីកន្លែងលើកជើងលើកអីអត់រួចចឹងពួកឯងយើងបានតែដៃមួយប្រើរៀងទន់ទៀតអត់សូវខ្លាំងនៅមកកន្លែងចឹងរហូតនឹងឯងឈឺរហូតឈឺពោះឈឺអីក្នុងពោះធ្វើទុកពិបាករហូតអត់ស្រួលទេអញ្ចឹងហ្នឹងឯងអត់បានន័យថាយើងពិការនៅតែមកកន្លែងហើយឈឺខាងក្នុងគឺធ្វើទុករហូតអស់លុយតែចាក់ថ្នាំឯងច្រើនពេលដែលវាធ្វើទុកម្ដងនឹងចាក់ថ្នាំម្ដងអស់ប្រហែលបង7 80,000 ទៅ 100,000 ដែរពេលចាក់5 60,000 70,000ពេលដែលជើងពេលដែលអីនឹងធ្វើទុកនឹងទៅអញ្ចឹងចាក់ជាប្រចាំប្រហែលខែចាក់ម្ដងពេលឈឺអត់គិតខែគិតអីតែពីថាម្លងមកអាទិត្យពីអាទិត្យអីអញ្ចឹងពេលវាឈឺយើងទេហាពេទ្យមកចាក់ឲ្យនិយាយទៅពិបាកខ្លាំងពួកអីគាត់បបាពេលយើងទៅធ្វើការបាត់អញ្ចឹងបងគាត់នៅផ្ទះអញ្ចឹងអត់មានអ្នកជួយលើកជួយអីគាត់ម៉ោង9ម៉ោង10អីនៅគឺគាត់នៅអង្គុយនៅនឹងហាលមុខ9 10យប់ហ្នឹងទៅចាហ្នឹងដែរគិតថានឹងបោះបងបងប្រុសម្នាក់នេះចោលទេអត់ទេបងអត់ទេណាចាទោះបបាមិនក៏ដោយចាមូលហេតុអីព្រោះអីអត់ពីម៉ែឪទៅយើងមានតែបងប្អូនយើងហ្នឹងឯងមើលគ្នាហើយបើយើងបោះបងគាត់ទៀតកាន់ដឹងតែពឹងណាបងបាទជំរាបសួរបងប្រុសបាទជំរាបសួរបងឡើងសុំទោសបងឡើងដៃលើកអត់រួចបងអូអត់អីទេបងអញ្ចឹងបានន័យថាដៃនេះគឺលើកឡើងលើអត់រួចទេអត់លើកតែបានអានេះតែនេះលើកអត់រួចមួយខាងនេះលើកបានបាទលើកបានតិចតិចប៉ុន្តែអូបានតែប៉ុណ្្នឹងទេបាទហើយប្រើម្រាមទាំង5នេះបានទេប្រើបានហូបបាយហូបអីកើតកាន់ស្លាប់ព្រាអីបានណាបាទតែគាត់ថាលើកបានតែប៉ុណ្្នឹងទេហ្នឹងហើយហើយចុះបើមានគេជំនួយលើកឲ្យផុតអញ្ចេះលើករួចទេលើកអញ្ចឹងបានតែបងឲ្យតែមានអ្នកដែលជួយត្រហ្នឹងហើយប៉ុន្តែបើអត់មានអ្នកជួយត្រប្រឡែងមកក្ដុកបដ ாய் ត្រាក់មកអូមកទំហឹងមកអញ្ចឹងហ្មងហើយចុះខាងនេះលើកអត់រួចសោះហ្មងខាងនេះអត់រួចទេជាប់នឹងហ្មងឆ្អឹងប៉ុន្តែឆ្អោឆ្អឹងជាប់ហ្មងទោះមានអ្នកគេជួយលើកក៏អត់កើតដែរអត់បើជួយលើក៏អត់កើតដែរបើយើងប្រឹងក៏អត់ឡើងដែរពួកអីវានៅជាប់ហ្នឹងហ្មងរឹងហ្មងសលាក់ដូចវាបត់មកជាប់ចឹងហ្មងជាប់ហើយដល់ពេលជាប់អញ្ចឹងបងត្រូវទៅណាមកណាធ្វើម៉េចឲ្យអាទេសនេះទៅមុខខ្ញុំឲ្យក្មេងជួយរុញបងហើយការចកោតមួយឲ្យវាជួយរុញពីក្រោយតើតមានអ្នកជួយបាទហ្នឹងហើយបើអត់មានអ្នកជួយអត់កើតទេអត់កើតផងចុះបងអាចដើរឡើងដើរអីខ្លួនឯងបានទេអត់ទេឡើងអត់រួចចឹងកំមើកអត់រួចវាឈឺហ្មងពេលនេះជើងខ្លួនតាំងពីក្រោមដល់លើហ្នឹងបាទចង់ដឹងថាមុនដំបងឡើយអ្មេចវិញបានជាបងធ្លាក់ខ្លួនពីការដល់កម្រិតនេះតាំងនៅពីតូចដួលបងដួលបាក់ស្អឹងក្ផ្លូវវះកន្លែងហ្នឹងផងហើយបាក់កន្លែងដៃផងតែធ្លាប់ចូលពេទ្យវះដែរបាទហើយការវះហ្នឹងមិនអត់ជាបានទៅជាធ្វើឲ្យបងខ្វិននៅលើអាទេសហ្នឹងមកកន្លែងឬក៏មិនបងអត់ជាវាចំមកកន្លែងប្រកបអាប្រកបវាគេពេទ្យគេមើលអត់កើតតែកាលនោះយូរដែរ20ឆ្នាំហើយតាំងពីនៅអាយុ10ឆ្នាំជាងនោះបាទហ្នឹងឯងមូលហេតុអីបងបានដួលដើរដួលតាក់កាលនោះតាក់ខ្សែប៉ុន្តែមុននឹងបងដួលដែលធ្លាក់ខ្លួនពីការរហូតមកដល់ឥឡូវនេះចង់ដឹងថាកាលពីក្មេងមកបងកំឡុងប្រលាំងជើងជៀននីដូចគេដូចឯងដែរទេឬក៏មានស្ថានភាពខុសប្រក្រតីស្រាប់ហើយអត់សូវហើយបងតន់ដើររួចទេកាលមកកាលនោះដើររួចដែរប៉ុន្តែវាអត់ទៅខ្លាំងដូចគេអត់ចំណាប់ដូចគេបាទដល់ពេលយើងចាប់ផ្ដើមដួលគ្រឹបទៅក៏ធ្លាក់ខ្លួនពីការតែម្ដងធ្លាក់ខ្លួនពីការរហូតមកហើយការវះហ្នឹងវះ20ឆ្នាំជាងហើយបាទវះ20ឆ្នាំឥឡូវបងអាយុប្រមាណហើយ35បងមានឈ្មោះអីដែរឈ្មោះពូនបងពូនបាទហើយរាល់ថ្ងៃនេះបងរស់នៅជាមួយអ្នកណាគេនៅជាមួយប្អូនស្រីបងអត់មានផ្ទះសម្បែងខ្លួនឯងទេហ្នឹងហើយស្នាក់អាស្រ័យជាមួយនឹងប្អូនស្រីបាទតែបងមានគ្រួសារទេមានប្រពន្ធមានអីហ៎អត់មានទេបង
អត់ធ្លាប់មានពីមុនបានន័យថាយើងពិការតាំងពីក្មេងមកហ្នឹងហើយអត់មិនគុំមិនរើប្រពន្ធមួយទៅបងយកអីគេក្មេងយកយើងយើងចាំគេមិនយល់បងអត់មានអ្នកណាយកទេអត់មានអ្នកណាយកទេចុះរាល់ថ្ងៃហ្នឹងមានលួចស្រឡាញ់អ្នកណាអីដែលថាចង់បានប្រពន្ធចង់បានអីទេបងបើរឿងស្រឡាញ់ស្រឡាញ់តែបើអត់ចង់យកប្រពន្ធអត់ចង់បានទេបើស្រឡាញ់ស្រឡាញ់បាទតែអត់ហ៊ានប្រាថ្នាថាយកគេជាប្រពន្ធទេហ្នឹងហើយបងពោលដឹងថាប្រហែលជាគេមិនយកយើងអញ្ចឹងហ៎បាទបងប៉ុន្តែមានដែរធ្លាប់សាក់លបងទេក៏លោមានអ្នកខ្លះគាត់មានមនោសញ្ចេតនាមានអីគាត់អាចមាននិស័យជួយមើលការខុសត្រូវហើយបើសិនជាបងនៅជាមួយប្អូនរហូតចុះបងប្អូនទៅធ្វើការធ្វើមិនខ្ចរាល់ថ្ងៃអូនទៅធ្វើការនៅផ្ទះពេលជូនណាគេមកអញ្ចឹងបងយប់អញ្ចឹងក៏មកធ្វើការវិញបង7-8យប់អញ្ចឹងมันបានឡើងពេកនឹងអង្គុយហាលវាលហាលមូហាលអីទៅអង្គុយហាលមូហ្នឹងអូយហើយមើលអទេឡើងបាក់អស់ហើយហ្នឹងពុកផុយអស់ហើយហើយអូកុំប្រើអញ្ចឹងអីចង់និយាយថានេះបើឧបមាមុតអត់ដៃច្រេះមុតអីនេះទៀតកាន់តែបញ្ហាថែមទៀតហ្នឹងហើយជើងហ្នឹងលើកអត់អត់រួចដែររួចទេដល់គេជួយលើកគ្រាប់ក្មេងជួយលើកលើកអត់រួចដល់ពេលឡើងដេកក៏បងប្អូនជួយលើកដែរជួយលើកទាំងអស់អូសំបីតែឡើងសម្រាកហ្នឹងអញ្ចឹងរាល់ថ្ងៃសម្រាកនៅផ្ទះខាងលើនេះបាទនេះតែលេខនេះកន្លែងសម្រាកអត់ហ៊ានឡើងទៅលើទេដោយសារឡើងអត់រួចអត់រួចទម្ងន់ប្រហែលគីឡូបងអត់ដឹងផងអត់តែថ្លឹងផងហើយរាល់ថ្ងៃហ្នឹងចង់ដឹងថានៅក្នុងខ្លួនហ្នឹងមានធ្វើទុកមិនខ្លះពេលបត់ជើងបត់អីគឺណាបត់មកចេញឈាមហើយឈឺរហូតឈឺពោះឈឺអីក្នុងពោះធ្វើទុកពិបាករហូតអត់ស្រួលទេអញ្ចឹងហ្នឹងហើយអត់បានន័យថាយើងពិការនៅតែមកកន្លែងហើយឈឺខាងក្នុងគឺធ្វើទុករហូតហើយដល់ពេលអញ្ចឹងសម្រានលក់ទេបងពេលយប់ដល់ពេលធ្វើទុករហូតជើងពេលយប់សម្រានអត់សូវលក់ទេនៅដេកភ្ញាក់ដេកភ្ញាក់ពេលយើងសម្រានទៅជូណាភ្ញាក់ភ្ញាក់អញ្ចឹងសម្រានបានមួយផ្លែតអញ្ចឹងភ្ញាក់តិចដែរវាអត់សូវលក់ហ្មងដល់គាត់អត់សូវលក់ទេឥឡូវមើលជាក់ស្ដែងឧទាហរណ៍ថាខ្ញុំរុញបងបងកាន់ចកោតមិនឧបមាថាខ្ញុំរុញបងទៅមុខណាកាន់ជីបងកាន់អញ្ចឹងទៅឥឡូវខ្ញុំសាក់រុញបាទអញ្ចឹងបងនឹងអង្គុយមកកន្លែងអញ្ចឹងទៅហើយពេលចូលបន្ទប់ទឹកចូលអីធ្វើមិនទៅហើយក្មេងជួយរុញទៅកន្លែងភ័យទៅភ័យអត់ចូលបន្ទប់ទឹកកើតទេអត់ដល់ពេលបត់ជើងហើយដាក់កថាអញ្ចឹងបានយកចាក់ចូលក្នុងប្រគន់អូអញ្ចឹងបានន័យថាបងបត់ជើងដាក់នៅកថានៅនេះស្រាប់ឬក៏មិននៅដាក់នៅពីក្រោយកកងធេងគូតទៅអត់អាចឡើងចូលបន្ទប់ទឹកចូលអីអត់កើតទេអញ្ចឹងទៅពឹងក្មេងពឹងអីមកចប់ហ៎បាទចូលអត់រួចប្របាកមិនខ្លះបងមើលរាល់ថ្ងៃបងប្រាប់ខ្ញុំឲ្យអស់បានដឹងពីស្ថានភាពរបស់បងណាតើអាចនឹងជួយបងនៅក្នុងកម្រិតណាមួយបានបាទយាយរួមប្រាក់ខ្លាំងមកបងទៅពឹងតែក្មេងហើយពឹងតែបងប្អូនដល់ពេលយើងពឹងខ្លួនឯងចឹងអត់សូវបានចឹងទោះបីកន្លែងលើកជើងលើកអីអត់រួចចឹងពួកឯងយើងបានតែដៃមួយដៃមួយប្រើរៀងតុនតុនទៀតអត់សូវខ្លាំងនៅមកកន្លែងចឹងរហូតនឹងហើយបងដែរតូចចិត្តនឹងវាសនារបស់ខ្លួនដែរធ្លាក់ខ្លួនពីការតាំងពីអាយុជាង10ឆ្នាំរហូតមកដល់ពេលនេះប្រពន្ធកូនក៏អត់អីក៏អត់សំបីតែធ្វើការងារអីខ្លួនឯងក៏មិនបានបងដែរតូចចិត្តនឹងវាសនាខ្លួនឯងទេធ្លាប់តូចចិត្តដែរប៉ុន្តែដល់ពេលយូរយូរគិតធម្មតាយើងលេងតូចចិត្តតូចអីនៅធម្មតាពួកអីគេរស់បានយើងក៏រស់បានដែរទោះបីអត់អត់ធម្មតាហ្មងបងតាមពួកអីតាមយថាកម្មយើងបាទប៉ុន្តែការរស់របស់បងរាល់ថ្ងៃនេះគឺត្រូវពឹងអ្នកនៅជុំវិញខ្លួនបងទាំងអស់បាទហ្នឹងហើយអញ្ចឹងបើប្អូនប្អូនគេទៅធ្វើការអស់ទៅគឺនៅតែឯងអញ្ចឹងទៅបាទនៅតែឯងរហូតដល់ពេលគេមកវិញបានគេជួយលើកដាក់វិញបានហើយរាល់ថ្ងៃមានចំណាយទៅលើអីខ្លះទេបងការចាយវាយអីមាន
ពេលណាឈឺចឹងចាក់ថ្នាំអីចឹងពេញអីហូបចឹងបើជួលឲ្យក្មេងទិញអីអស់ពី3000 2000មួយថ្ងៃជួនណាចាក់ថ្នាំចាក់អីអស់លុយតែចាក់ថ្នាំឯងច្រើនពេលដែលវាធ្វើទុកម្ដងម្ដងនឹងចាក់ថ្នាំម្ដងអស់ប្រហែលបង7 80000ចាក់100000ដែរពេលចាក់50000 60000 70000ពេលដែលជើងពេលដែលអីនឹងធ្វើទុកនឹងទៅអញ្ចឹងចាក់ជាប្រចាំប្រហែលខែចាក់ម្ដងពេលឈឺអត់គិតខែគិតអីតែពីថាម្លងមកអាទិត្យពីអាទិត្យអីអញ្ចឹងពេលវាឈឺយើងទេហៅពេទ្យមកចាក់ឲ្យទេហៅគេមកចាក់ឲ្យហ្មងពួកអីបើទៅពេទ្យរត់ទៅឆ្ងាយអត់មានវិណាជូនទៅបាទឆ្ងាយណាស់បើនេះយើងហៅពេទ្យមកជួលគេមកដាល់ចាក់ដល់កន្លែងបាទហើយឪពុកម្ដាយបងគាត់នៅទេសប្ដថ្ងៃគាត់នៅតែបងប៉ុន្តែគាត់ចាស់ចាស់អស់ហើយឬក៏មិនដែរចាស់ចាស់អស់ហើយគាត់អត់អាចមកជួយបំរើបងជួយការងារលើកដាក់បងបានទេមែនទេបាទចុះចុះបងស្រីដែលមើលថែទាំបងនៅហ្នឹងនោះជំរាបសួរបងស្រីបានចេញចេញបងមកអង្គុយកន្លែងនេះផងទៅបងអ្នកមើលថែទាំបងប្រុសរាល់ថ្ងៃមែនទេចាបងហើយអត់ធ្វើការទេរាល់ថ្ងៃហ្នឹងខ្ញុំធ្វើការរងចាក់បងហើយចុះបើពេលទៅធ្វើការបានអ្នកណានៅមើលថែទាំបងប្រុសពេលទៅធ្វើការអញ្ចឹងបានបងគាត់នៅចិត្តចិត្តនឹងអញ្ចឹងហៅគាត់មកពេលយើងធ្វើការថែម៉ោងថែអីគាត់ហៅគាត់មកជួយលើកអីសម្រាប់វិញបាទនេះថាគាត់អត់អាចធ្វើចលនាដោយខ្លួនឯងបានទេត្រូវតែមានជំនួយជួយលើកជួយសែងជួយអីអញ្ចឹងទៅមើលគាត់នឹងអស់រយៈពេលប្រហែលឆ្នាំមើលគាត់នឹងយូរដែរបងប្រហែលជា5ឆ្នាំហើយប៉ុន្តែគាត់ធ្លាក់ខ្លួនពីការចូល20ឆ្នាំជាងហើយតែកាលពីមុនពុកម៉ែនៅមានកម្លាំងពលំអីចឹងទៅជួយមើលថែទាំចាបងដល់ពេលឥឡូវគាត់ចាស់ចាស់ឲ្យលើកលែងរួចមានតែបងអូនចាចាហើយពិបាកមិនខ្លះនៅក្នុងការមើលថែទាំគាត់រាល់ថ្ងៃហ្នឹងបងស្រីនិយាយទៅពិបាកខ្លាំងពួកអីគាត់ពិបាកពេលយើងទៅធ្វើការបាត់អញ្ចឹងបងគាត់នៅផ្ទះអញ្ចឹងអត់មានអ្នកជួយលើកជួយអីគាត់ណាមួយយើងទៅធ្វើការពេលប្តីខ្ញុំទៅណាអីអញ្ចឹងទៅអត់មានអ្នកលើកហ្មងបងម៉ោង9ម៉ោង10អីនៅគឺគាត់នៅអង្គុយនៅហ្នឹងនៅហាលមុំ9 10យប់ហ្នឹងទៅចាហ្នឹងតើតើមានអ្នកផ្ទះត្រឡប់មកវិញបានឡើងសម្រាប់លើក្រែអញ្ចឹងទៅចាបងដែលគិតថានឹងបោះបងបងប្រុសម្នាក់នេះចោលទេអត់ទេបងអត់ទេណាចាទោះពិបាកមិនក៏ដោយចាមូលហេតុអីព្រោះអីអត់ពីម៉ែឪទៅយើងមានតែបងប្អូនយើងនឹងឯងមើលគ្នាហើយបើយើងបោះបងគាត់ទៀតគាត់មិនដឹងទៅពឹងណាបងបាទមិនដឹងពឹងណាទេចាអញ្ចឹងមានតែតស៊ូនៅក្នុងការមើលថែទាំគាត់អញ្ចឹងអរគុណបងអូនស្រីណាហើយឥឡូវមើលបងប្រុសឲ្យចង់ដឹងថាបងចង់បានអីរាល់ថ្ងៃមានការខ្វះខាតមិនដែរអាចឲ្យបងប្អូនអាចជួយបានណាលែងខ្វះខាតច្រើនណាបងអើយពួកឯងយើងនៅមួយបងប្អូនហើយណាមួយនឹងទីពឹងពីណាហងមានតែបងប្អូនជួយយើងបាទការហូបចុករាល់ថ្ងៃមិនបងអីចូលភ្នែកនេះក៏ឈឺភ្នែកភ្នែកនឹងឈឺបាទការហូបចុករាល់ថ្ងៃមិនដែរគ្រប់គ្រាន់ទេបងមានជូណាខ្វះជូណាគ្រប់គ្រាន់អីយូយូគ្រប់គ្រាន់អីម្ដងហ្នឹងជូណាខ្វះដែរអញ្ចឹងណាបងសំខាន់បំផុតគឺការធ្វើទុកក្នុងខ្លួននេះអត់លុយចាក់ថ្នាំអត់អីចឹងទៅបាទបាទបាទបងប្រុសឥឡូវនេះដោយសារតែបានឃើញពីទុកលំបាករបស់បងប្រុសប្រកបដែលជាជនពិការនៅតែមួយកន្លែងរយៈពេលជាង20ឆ្នាំហើយស្ថានភាពគ្រួសារជាក់ស្ដែងណាបងណានៅក្នុងថ្ងៃនេះក្នុងនាមខ្ញុំជាយុវជនស្ម័គ្រចិត្តរបស់កាកបាទក្រហមកម្ពុជាបាននាំមកនៅអំណោយជូនបងរបស់កាកបាទក្រហមកម្ពុជានឹង2ឈុតតាមពិតជាទូទៅគឺជួបបងប្អូនខ្ញុំតែងតែជូនមួយឈុតចឹងណាបងតែដោយសារតែឃើញថាស្ថានភាពរបស់បងគឺពិតជាពិបាកអញ្ចឹងហើយខ្ញុំនាំមកនៅអង្គរមកការុង25គីឡូនឹងចំនួន2ការុងមានមី2កេសមានត្រីខ20កំប៉ុងមានត្រីទឹកស៊ីអ៊ីវនឹងចំនួន
ួន2យូរហើយទឹកសុទ្ធហ្នឹងមកកេះនៅក្នុងនោះគឺមានភេទរបស់កាកបាទក្រហមកម្ពុជាដែលមានមុងពួយកម៉ាសរងហ្នឹង1បងណាបាទបាទបាទមកចប់នៅក្នុងហ្នឹងតែម្ដងនឹងស្រោមសបុតរបស់កាកបាទក្រហមកម្ពុជាដែលមានទឹកប្រាក់200,000រៀលដើម្បីជូនបងណាបងណាបាទបងបានសូមអរគុណដល់កាកបាទក្រហមដែលគាត់បានជួយដល់ខ្ញុំកំពុងតែខ្វះខាតហើយនៅក្នុងនោះគឺសប្បុរសជនដែលគាត់ចូលរួមមានអ្នកមីងផលណាអ្នកមីងសូណាគាត់ជូនថវិកាបង100,000រៀលណាបងណាខ្ញុំសុំទុកនៅនេះហ្មងទុកកប៉ៅបងហ្មងណាបងណាបាទអញ្ចឹងដោយសារដៃរបស់គាត់កាន់បាននេះរបស់អ្នកមីងផលណាអ្នកមីងសូណាចំនួន100,000រៀលណាបងណាហើយរបស់បងអ៊ុយឆាយជាទឹកប្រាក់ចំនួន100,000រៀលជូនបងដូចគ្នាហើយនៅក្នុងនោះរបស់អ្នកមីងស៊ូដានីជូនជាទឹកប្រាក់ដល់បង100,000រៀលដូចគ្នាបាទបាទឈឺភ្នែកឬក៏យំឥឡូវប្រាប់បងត្រង់មើលចង់ចេញទៅគ្នាបងឈឺបងរំភើបពេកបានគាត់ជួយបានអត់អីទេបងធម្មតាទីណាដែលមានការខ្វះខាតគឺតែងតែមានវត្តមានរបស់កាកបាទក្រហមកម្ពុជាចុះទៅដល់ជនិតតាមពិតទៅសម្រាប់បងប្រុសនេះមិនមែនជាលើកទី1ទេដែលកាកបាទក្រហមកម្ពុជាដែលបានចុះមកជួបបងមែនទេក៏ឡងមកកាកបាទក្រហមកម្ពុជាបានជួយជាហូហែហើយមានជាអំណោយផងមានជារទេះផងក៏ដូចជាកញ្ចប់ថវិកាផងមិនចឹងណាបងណាបាទឥឡូវនេះគឺចុះមកជួយបន្ថែមទៀតដោយសារតែធម្មតាបងអត់អាចទៅធ្វើការរកស៊ីបានដូចគេដូចឯងទេអញ្ចឹងគឺត្រូវតែមានការជួយជាបន្តបន្ទាប់នៅបងណាអញ្ចឹងហើយគឺតែងតែមានវត្តមានកាកបាទក្រហមកម្ពុជាហើយសប្បុរសជនក៏ដូចគ្នាដែរទីណាមានការខ្វះខាតគាត់តែងតែចែកម្លែកនៅក្តីស្រឡាញ់តិចក្តីច្រើនក្តីតាមសទ្ធារបស់គាត់អញ្ចឹងជូនពរបងសុខសប្បាយសុខភាពល្អណាបងណាបាទបាទអត់អីទេបងធម្មតាជាការចែកម្លែកជាការជួយគ្នាទៅវិញទៅមកហើយខ្ញុំក៏គោរពអរគុណដល់ថ្នាក់ដឹកនាំកាកបាទក្រហមកម្ពុជាដែលមានសម្ដេចលោកម៉ែជាព្រះប្រធានកិត្តិយសនិងសម្ដេចកតេបណ្ឌិតបណ្ឌិតបុរនីហ៊ុនសែនជាប្រធានកាកបាទក្រហមកម្ពុជានិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់កាកបាទក្រហមកម្ពុជាដែលលោកតែងតែបានយកចិត្តទុកដាក់សម្រាប់បងប្អូនប្រជាពលរដ្ឋជួបការខ្វះខាតហើយក៏សូមអរគុណដល់បងប្អូនសប្បុរសជនដែលតែងតែចូលរួមដើម្បីចែករំលែកក្តីស្រឡាញ់ធ្វើអំពើល្អធ្វើបុណ្យជាមួយគ្នាទីណាមានការខ្វះខាតគឺតែងតែមានការចែករំលែកក្តីស្រឡាញ់សម្រាប់បងប្អូនប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់និន្នាការនយោបាយនោះទេហើយក៏មិនប្រកាន់ពណ៌សម្បុរពូជសាសន៍ទៅដែរជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាគណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា